វិចរទាំងឡាយតាំងចិត្តរបស់សកាកិរិយាអ្នកមាសកាថ្វាយបង្គំនៃខ្ញុំព្រះករុណានោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹងខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹងជាគម្រោងពីរដងផងខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹងជាគម្រោង3ដងផងដោយអានុភាពនៃកិរិយានមាសកាថ្វាយបង្គំបងនៅឧបទ្រពទាំងឡាយទាំងពួងទាំងសក្តីអន្តរាយទាំងឡាយជាអនេកចូលឲ្យវិនិច្ឆ័យកំបីមានសេះសល់ឡើយសូមដើមណែនៃព្រះសម្មាសម្ពុទ្ធញាណជាអង្គម្ចាស់ណែនៃពន្លឺនៃធម្មជាតិទាំងឡាយសូមឲ្យមនុស្សទាំងឡាយដែលមកកាន់ទីនេះហើយរក្សាបុគ្គលយកគុលវិចរទាំងឡាយដោយធម៌និងធម៌មេដាបេដារក្សាបុត្រយ៉ាងណាមិនសូមឲ្យអ្នកទាំងឡាយរក្សាយោគីវិចរទាំងឡាយនោះបីដូចជាបុត្ររបស់ខ្លួនយ៉ាងនោះទោះអមនុស្សកាយក្តីមនុស្សកាយក្តីដែលអនុភាពនៃអនាបានិសតិកម្មដ្ឋានអនុមោទនាបុណ្យអនុមោទនាបុណ្យសូមអនុមោទនាបុណ្យនឹងឡើងជើងអង្គុយចាស់នេះកូនមេដៃតែប៉ុណ្ណេះពីគ្នាបានណាហ្នឹងហើយស្រួលពេលណាងោកប៉ះអញ្ចឹងបន្តិចទៅហ្នឹងហើយដាក់តែមិនមេដៃជុលគ្នាហ្នឹងហើយកុំអឹបខ្លាំងពេកគ្រាន់តែមកប៉ះគ្នាដល់បន្តិចទៅកាលណារៀបងោកកន្លោះមេដៃបន្តិចតែចឹងសូមឲ្យយោគីវិចរទាំងឡាយដកដង្ហើមឲ្យវែងតាមច្រមុះហើយបញ្ចេញតាមមាត់3ដងទាំងអស់គ្នាសិនដើម្បីឲ្យធូរទ្រង់ពេលណាធ្វើអញ្ចឹង3ដងហើយក៏បិទមាត់ឲ្យជិតបិទធ្មេញឲ្យជិតហើយតម្កល់ខ្លួនឲ្យត្រង់កុំអោនពេកកុំងើយពេកហើយអធិដ្ឋានក្នុងចិត្តថាដោយដំណាយដៃជះនៃព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់អំណាចនៃព្រះសម្មាសម្ពុទ្ធញាណសូមអំណាចនៃធម្មជាតិស្អាតនេះបដិស្ថានលើខ្លួនខ្ញុំចម្រើននៅកម្មដ្ឋានណាសូមឲ្យកម្មដ្ឋាននោះចូលមកជាប្រយោជន៍ដល់ខ្ញុំហើយក៏បិទភ្នែកសម្លឹងមើលខ្យល់របស់ខ្លួនទៅចាស់ភារៈរបស់យោគីវិចរពេលនេះមិនបាច់រលឹកឃើញអ្វីទៀតទេគ្រាន់តែសម្គាល់មើលខ្យល់ដែលដកចេញពីច្រមុះហើយចូលទៅក្នុងខ្លួនរបស់ខ្លួនឯងវិញតែប៉ុណ្ណឹងនេះជាភារកិច្ចជាកាតព្វកិច្ចចាំបាច់បំផុតរបស់យោគីវិចរដែលត្រូវចម្រើនលោកម្ចាស់ប្រហែលជាពង្រៀនធម៌នេះដដែលតែមិនទេធម៌នេះជាឫសគល់បើយោគីវិចរសាងអគារដ៏ធំស្កឹមស្កៃតែឫសកែវរបស់យោគីវិចរតូចរមែងទប់ទល់ក្នុងកម្មដ្ឋានធំខាងមុខមិនបានទេព្រោះកម្មដ្ឋានខាងមុខរាប់ចាប់ពីអសុភនិមិត្តក្តីអាការៈ32ក្តីកសិន10ក្តីរមែងមានផលរបស់និមិត្តនៅក្នុងនោះបើអាណាបាមិនព្រមដល់ធម៌នឹងធម៌អបេខាចិត្តមិនកើតឡើងទេរមែងគ្រប់គ្រងសតិឲ្យខ្លួនឯងមិនកើតហើយរមែងជាប់តែក្នុងសតិរបស់ខ្លួននឹងឯងចឹងសូមឲ្យយោគីវិចរណែនាំគ្នាអង្គុយដោយសតិរលឹកចំពោះខ្យល់ដែលកើតឡើងពីអាណាបាគឺ
mình bành bằng đề cứ cái ai cứ cho tầng hàm dưới miếng sạch cả hai nhưng mình bạch từ bên chi ở chỗ lại chênh ở bên ở clay ở tế còn tại sạch tệ dưới cứ mình nuôi chi vào này chết cả lực đằng lực khơi ní cứ cả lực tam bước chào ní miền sập hiệp tích vì dương pro dương mình thọp tam đàn chỉ trôi trầm cho mò hái bạch trầm bồng bông có dương tự đằng ấy còng sạch ấy mình còn miền này chẳng hay sau mà vô kỳ vì cho tầng ọt nắng cứ tam mực cho nó bọc luônกรรมฐานក្នុងថ្ងៃនេះយោគីវិចារទាំងឡាយបានទទួលនៅការព្រមច្រើនជាងលើកមុនហើយអមនុស្សក៏មិនជាសូវរំខានទេអញ្ចឹងអស់លោកទាំងឡាយតាំងសុខទៅដោយសទ្ធានិងបិតិសំរមមអញ្ចឹងសូមកុំបង្វែងចិត្តឆ្ងាយពីសេចក្តីសុខស្ងប់នោះអីយូរពេកគួរតែក្រឡេកទៅមើលខ្យល់របស់ខ្លួនថាខ្យល់ដែលវែងចេញពីច្រមុះរហូតទៅដល់បាតជើងហើយបក់ពីបាតជើងឡើងមកចុងច្រមុះវិញមានអាការៈយ៉ាងណាយោគីវិចរក៏បីដឹងយ៉ាងនោះយោគីវិចរពួកខ្លះខ្យល់អាចជាឡើងដល់ត្រកូលទី2គឺខ្យល់នោះផ្ដាច់ក្នុងខ្យល់វែងហើយត្រឡប់មកត្រឹមខ្យល់ខ្លីពីត្រឹមពោះមកកាន់ចុងច្រមុះទោះជាខ្យល់មានសភាពយ៉ាងនោះហើយក៏ដោយក៏យោគីវិចរទាំងឡាយក៏បីតាមមើលពិនិត្យនៅខ្យល់នោះដែរយើងធ្វើបែបនេះឈ្មោះថាយើងបានចងនៅសតិរបស់យើងឲ្យជាប់នៅក្នុងអាណាបាដែលហេតុដល់បច្ច័យយ៉ាងនេះគឺឈ្មោះថាបុគ្គលបានតាំងមកនៅក្នុងអាណាបាហើយសតិបានចងជាប់នៅក្នុងអាណាបាហើយសូមឲ្យយោគីវិចារទាំងឡាយបង្អោនសតិនៅក្នុងខ្យល់ទៅចោះកុំមានបរិវិតកៈគិតថា
ព្រះអង្គនឹងទៅជ្រាបអធិស្ឋានរបស់អញទេកុំមាននៅបរិវិតកៈបែបនោះឡើយព្រោះបើមានបរិវិតកៈបែបនេះកើតឡើងមិនឈ្មោះថាបុគ្គលតោងជាប់នៅក្នុងអនាបាទេមិនបាច់ពិសោធន៍ដោយផ្លូវបែបនេះទេគឺជាការខាតចឹងឱកាសក្នុងការអង្គុយពេលនេះគឺឱកាសដែលកំពុងតែស្វែងរកខ្លួនឲ្យនៅក្នុងធម៌ជាបុគ្គលបានតាំងសុខជាបុត្ររបស់ព្រះសក្យៈជាបុត្ររបស់ព្រះទុសពលហើយសូមឲ្យយោគីវិចរប្រព្រឹត្តដំណើរណាដែលព្រះទុសពលបង្ខំទុកឲ្យគឺការរលឹកដឹងនៅខ្យល់ចេញចូលក្នុងចន្លោះខ្យល់ទី2និងខ្យល់ទី3រៀបនឹងកើតខ្យល់អាចជាបុកទៅតឹងកាយអាការៈរមាស់ស្គៀបអាចកើតមានភាពជក់រយបន្តិចបន្តួចអាចកើតមានភាពស្គៀបភាពប្រសើរអាចកើតមានតាមជើងសក់ខ្លះតាមផ្លូវខ្លះតាមកញ្ចឹងកខ្លះថៃនិមិត្តអាចនឹងកើតមានខ្លះចំពោះយោគីវិចរចូលរលឹកសតិបានហើយប្រើមេដៃប៉ះគ្នាទៅថៃនិមិត្តនឹងអោនទៅវិញថៃនិមិត្តប្រែថាការងប់ងុយក្របសង្កត់មកហើយយើងគួរតែដាក់សតិខ្លួនឯងដោយប៉ះមេដៃប៉ះគ្នាក្រឡោះពេលដៃចេញហើយក៏ដកអោនចិត្តចូលទៅក្នុងកម្មដ្ឋានដែលយើងកំពុងតាំងយកវិញសូមឲ្យអនុលោមដែលបៀតបៀននៅបាសិកានេះសូមឲ្យអ្នកអនុមោទនានៅបុណ្យទោះជាអ្នកមកពីសាសនាណាក៏ដោយសូមឲ្យអ្នកត្រឡប់ទៅវិញចាស់ជាអមនុស្សក្រៅសាសនាក្តីសូមឲ្យអនុមោទនាបុណ្យឲ្យបង្អន់ចេញទៅសូមព្រះមហាកាឡាព្រះអង្គមកជួយទូមាននៅអមនុស្សនេះឲ្យនាំចេញផងនៅអំណាចនៃព្រះសម្មាសម្ពុទ្ធញ្ញាណសូមឲ្យអំណាចនៃកម្មដ្ឋាននេះពេញបរិបូរណ៍ដល់យោគីវិចរគ្រប់រូបទោះទុក្ខវេទនាកើតឡើងក្តីសុខវេទនាកើតឡើងក្តីខ្យល់កម្រើកក្តីសូមឲ្យយោគីវិចរទាំងអស់គ្រប់រូបក៏បីតាំងសតិឲ្យនៅក្នុងការរលឹកចំពោះខ្យល់តែមួយយ៉ាង
ក្នុងថេរវេលាប្រមាណជា10នាទីដែលយោគីបច្ចោបានអង្គុយតាំងនៅក្នុងកម្មដ្ឋាននេះថេរវេលា10នាទីនេះបើយោគីបច្ចោដែលមានសតិមាំល្អនៅក្នុងកម្មដ្ឋានគឺមិនមានអាការៈយូរទេតែបើយោគីបច្ចោដែលកំពុងតែសោយវេទនាមានអាការៈដូចជាយូរច្រើនហើយជាដើម្បីញ៉ាំកម្មដ្ឋានយើងឲ្យល្អប្រពៃចូលយោគីវិចរព្រមទទួលនៅវេទនាណាកើតឡើងហើយមានសេចក្តីទទួលស្គាល់ថានេះជាកម្មដែលអាត្មាអញបានសាងអាត្មាអញសុខចិត្តសោយនៅកម្មនោះមានបរិក្ខកៈគិតតែនេះហើយយោគីវិចរក៏បីបង្អន់ចិត្តចូលមកក្នុងកម្មដ្ឋានដោយសម្លឹងមើលខ្យល់នៅក្នុងខ្លួនរបស់ខ្លួនវិញយោគីវិចរត្រូវមានសតិដឹងថាការស្វែងរកធម៌គួរតែស្វែងរកក្នុងកាយការដែលស្វែងរកបាយបុគ្គលក៏បីតែរកមើលក្នុងឆ្នាំងកម្មដ្ឋានខាងក្រៅមិនមែនជាកម្មដ្ឋានចាំបាច់ទេដែលគូវិចរគ្រប់រូបគួរតែទន្ទឹងចង់បាននោះទេតែកម្មដ្ឋានដែលនៅក្នុងខ្លួននេះទើបជាកម្មដ្ឋានសំខាន់ដែលយោគីវិចរគ្រប់រូបត្រូវតែពិនិត្យហើយអង្កេតដើម្បីឲ្យបានជាប្រយោជន៍បុគ្គលស្គាល់អ្នកដទៃយ៉ាងមិនបានបើបុគ្គលមិនបានស្គាល់ខ្លួនឯងនោះសភាពត្រជាក់រមែងកើតមានដល់យោគីវិចរពួកខ្លះក្នុងកំឡុងពេលនេះសភាពក្តៅរមែងកើតឡើងដល់យោគីវិចរពួកខ្លះក្នុងកំឡុងពេលនេះតែធាតុដែលកម្រើកប្រែប្រួលនោះជាផលជាវិបាករបស់អាណាបាតាមកម្មនិងបច្ច័យរបស់ខ្លួនសំឡេងទាំងឡាយមិនជាទីរំខានរបស់យោគីវិចរអ្នកបានដល់នៅធម៌ហើយក៏បីបង្អន់ចិត្តចូលនៅក្នុងកម្មដ្ឋានវិញដោយមានភារកិច្ចពេលនេះគឺតាមមើលខ្យល់ដង្ហើមដែលវាបក់ចេញហើយបក់ចូលព្រោះថាបើខ្យល់ពួកនេះបក់ចេញហើយមិនបានបក់ចូលវិញទេហើយយោគីវិចរខំប្រឹងបក់ចេញហើយម្ដងទៀតខ្យល់នោះនៅតែមិនបានបក់ចូលវិញទេហើយយោគីវិចរនៅតែប្រឹងម្ដងទៀតឲ្យខ្យល់នោះបក់ចេញហើយមិនបានបក់ចូលវិញទេសេចក្តីស្លាប់ក៏កើតមានក្នុងអំឡុងពេលនោះដោយការដឹកដង្ហើមនោះឯងសេចក្តីស្លាប់មានត្រឹមតែមួយដង្ហើមនេះឯងយោគីវិចរអ្នកពិនិត្យបានដឹងនៅអាណាបានោះហើយឈ្មោះថាបុគ្គលបានស្គាល់នៅសេចក្តីស្លាប់ហើយអាណាបាកម្មដ្ឋានជាធម៌ដែលបង្រៀនមនុស្សឲ្យស្គាល់នៅសេចក្តីស្លាប់សូមយោគីវិចរគ្រប់រូបចូលបងអោនចិត្តតាំងសុខនៅក្នុងកម្មដ្ឋាននេះឲ្យរឿយតែចិត្តយើងមានសភាវៈដូចជាកូនគោធ្លាប់បាយមេគោហើយរត់លេងយ៉ាងណាចិត្តដែលយើងតាំងនៅក្នុងកម្មដ្ឋានក៏មានសភាពតែបែបនោះដែរមួយផ្លែ
ហើយក៏រត់ទៅវិញចូលមើលក្នុងកម្មដ្ឋានមួយផ្លែតហើយក៏រលឹកទៅវិញភាពអណ្ដែតដងក៏កើតឡើងមានតែក្នុងថេរវេលាប្រមាណជា20នាទីដែលយោគីវិចរបានអង្គុយចម្រើនអាណាបាកម្មដ្ឋាននេះជាពេលវេលាដ៏មានតម្លៃដែលយោគីវិចរបានតាំងខ្លួនឲ្យនៅក្នុងធម៌បានតាំងខ្លួនឲ្យទៅជាបុត្ររបស់ព្រះទសពលពេញបរិបូរណ៍ជាពេលវេលាដ៏វិសិទ្ធដែលបុគ្គលបានអប់រំទូមានចិត្តខ្លួនឯងល្អប្រពៃហើយសូមយោគីវិចរទាំងឡាយក៏មិនដោយឲ្យទុក្ខវេទនាណាមួយដែលកើតឡើងពីសម្លេងក្តីពីអាកាសធាតុក្តីពីធម្មជាតិក្តីជាវិបាករបស់កម្មឲ្យផលបន្តិចបន្តួចនេះក្តីការងប់ងុយទៅដោយថៃនិមិត្តៈក្តីកុំបីមានដល់ចិត្តនិងសន្តានរបស់យោគីវិចរដោយយកសតិចងឲ្យជាប់ជាមួយនឹងខ្យល់ដង្ហើមដែលបក់ចេញហើយផាត់ចូលទៅវិញទោះជាខ្យល់នោះក្នុងត្រកូលទី1ក្តីទី2ក្តីតាមអធិស្ឋានដល់បុណ្យបើចន្លោះទី2និងទី3រៀបកើតខ្យល់គ្រូគ្រួចអាចជាកើតឡើងខ្លះវេទនាអាចជាកើតឡើងខ្លះយោគីវិចរពួកខ្លះក៏អង្គុយគិតចង់ជាពីជំងឺអីគ្រាន់តែអង្គុយព្រមទទួលយកកម្មដែលខ្លួនបានសោយទៅក៏ឈ្មោះថាជាបុគ្គលដ៏ប្រសើរហើយ
ក្នុងរយៈពេលនេះសូមយោគីវិចរទាំងឡាយបងអោនចិត្តឲ្យតាំងនៅក្នុងកម្មដ្ឋានកុំបីធ្វេសប្រហែសកុំឲ្យវិរិយធម៌ដតីខាងក្រៅកើតឡើងហើយក្រោយសង្កត់យើងបានភាពរំខានទាំងអស់នោះគ្រាន់តែជាវិរិយធម៌ដែលយើងធ្លាប់សន្សំមកទេយើងត្រូវមានចិត្តព្រមហើយទទួលយកនៅកម្មដ្ឋានវិញទៅប្រសើរជាងសូមយោគីវិចរទាំងឡាយកុំឲ្យអកតេអសម័យកើតឡើងក្នុងចិត្តក្នុងកំឡុងដែលអង្គុយសមាធិគឺចិត្តស្ងប់មែនតែមិនបានរលឹកធម៌សំដីតែម្យ៉ាងអកុសលចិត្តក៏មិនកើតកុសលចិត្តក៏មិនកើតនេះឈ្មោះថាអកតេអសម័យចិត្តមិនបានបង្អោនចូលនៅក្នុងធម៌ទេអង្គុយនេះគឺអត់ប្រយោជន៍គឺខាតអញ្ចឹងហើយដើម្បីឲ្យចំណេញចូលទាញសតិអារម្មណ៍ពីអកតេអសម័យនេះវិញឲ្យចូលនៅក្នុងកម្មដ្ឋានដែលជាកម្មដ្ឋានក្នុងអាណាបាដែលជាកតបកិច្ចរបស់យោគីវិចរយើងបានបំពេញហើយក្នុងពេលនេះ ក្នុងថេរវេលាប្រមាណជា30នាទីកន្លងដែលយោគីវិចរបានចាប់ផ្ដើមតាំងភ្នែកអង្គុយមកនេះគឺសំលមមល្អប្រកបបជានៅក្នុងធម៌ហើយឈ្មោះថាជាបុគ្គលបានញ៉ាំងនៅវិជ័យកម្មមនោកម្មនិងកាយកម្មឲ្យព្រមដល់ធម៌និងធម៌ហើយជាយាមល្អជាពេលដែលអរុណរះល្អជាខណៈល្អជាសម័យល្អសូមឲ្យយោគីវិចរចំណាយពេល30នាទីនេះក្នុងសភាវៈធម៌ជាសប្បុរសហើយតាំងនៅអត្តដ្ឋាននេះឲ្យទៅជាបារមីមួយក្នុងចំណោមបារមីទាំង30ជាការបំពេញចន្លោះប្រហោងក្នុងដំណើរនៃវដ្តសង្សារអនាគតជាតិសូមឲ្យយោគីវិចរគ្រប់រូបមានសតិបញ្ញាជាបុគ្គលមានសមាធិយល់ឃើញត្រូវប្រកបដោយមគ្គមានអង្គ8យ៉ាងនោះហើយតាំងចិត្តបង្អោនមកខាងក្រៅនៃសភាវៈកាយហើយផ្សាយមេត្តាដល់សព្វសត្វទាំងអស់ថាសព្ពេបរតិមាយតិសាយសន្តាអវេរិយសុខៃហោនតុសាពេតៈខេណាយអនុតិសាយសន្តាអវេរិយសុខៃហោនតុសាពេបញ្ចមាយតិសាយសន្តាអវេរិយសុខៃហោនតុសាពេបញ្ចមាយអនុតិសា
ยะสันตาอเวริยสุขัยหอนตุสัมเปโอตรายะติสายะสันตาอเวริยสุขัยหอนตุสัมเปโอตรายะอนุติสายะสันตาอเวริยสุขัยหอนตุสัมเปอุปริมายะติสายะสันตาอเวริยสุขัยหอนตุสัมเปเอเทมายะติสายะสันตาอเวริยสุขัยหอนตุสัมเปสันตาอเวริยหอนตุสุกิตาหอนตุเนนตุขาหอนตุอันเจียปาเจียหอนตุอันนีเคียหอนตุติเคียยุกาหอนตุอารุเตียหอนตุสัมปันไตสมัยชันตุสุขัยอัตตานังปริหารันตุตุขาปัตตาเจเนนตุขาพยาปัตตาเจนัมพเยสาวกับปัตตาเจนิสาวกาหอนตุสาเปเปปานินอสมตีและบรรทบตีเนียยะกรดอาศัยกุมพรใบสายได้ตามหมกไทยรสาสหธรรมิกะทอนิกได้ตามหมกรำคาญก็ได้ประสมอนุโมทนีบนสมอนุโมทนีบนสมอนุโมทนีบนรักษาในยืนพร้อมรักษาในทรัพย์สัตว์ทั้งหลายพร้อมรักษาในศาสนาพร้อมสมอนุโมทนีสมอนุโมทนียืนអង្គុយ30នាទីហ្នឹងក៏ល្មមហើយនឹងហើយក្នុងថ្ងៃនេះការវគ្គមុនអង្គុយដល់50នាទីតែដោយសារវគ្គនេះឃើញកំពុងតែសោយវេទនាច្រើនគ្នាយើងមិនវែងពេកមិនខ្លីពេកអនុគ្រោះដល់អធិស្ឋានអ្នកដែលអង្គុយមិនបានទៅទៀតនឹង30នាទីហ្នឹងល្មម